ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំមានមុខម្ហូបមួយទៀតហើយគឺឆាសាច់គោតៅហ៊ូតើបងប្អូនទាំងអស់គ្នាទៅធ្វើជាមួយនាងខ្ញុំទាំងអស់គ្នាតៅហ៊ូយើងលាងទឹកស្អាតហើយយើងកាត់វាជាចំណិតតូចល្មមខ្ទឹមសនិងខ្ទឹមក្រហមយើងច្រាមឲ្យម៉ត់ម្ទេសខ្មាំងយើងហាន់បញ្ឆិតស្ដើងស្លឹកខ្ទឹមយើងហាន់វាល្អិតចំពោះសាច់គោវិញយើងហាន់ជាបន្ទះស្ដើងបន្ទាប់មកយើងទៅលាយគ្រឿងទាំងអស់គ្នាអំបិលស៊ុបស្ករសប្រេងខ្យងទឹកត្រីទឹកស៊ីអ៊ីវខាប់ទឹកសធម្មតាយើងកូរឲ្យវារលាយចូលគ្នាល្អទៅយើងទុកម្លាយសិនទៅបន្ទាប់មកយើងដាក់ដាំទឹកនិងខ្ទះបន្តិចទៅដើម្បីទុកស្រស់តៅហ៊ូនៅពេលដែលទឹកពុះយើងយកតៅហ៊ូដែលយើងកាត់ជាចំណិតតូចល្មមនឹងដាក់ចូលហើយយើងទុកឲ្យវាពុះមួយសន្ទុះទៀតទៅទើបយើងស្រង់តៅហ៊ូនឹងទុកដាក់ចានម្លែកទៅបន្ទាប់មកយើងដាក់ខ្ទះឲ្យក្តៅនៅពេលដែលខ្ទះក្តៅហើយយើងដាក់ប្រេងឆារបស់យើងក្តៅទើបយើងយកខ្ទឹមសនិងខ្ទឹមក្រហមម្ទេសខ្មាំងនឹងដាក់ចូលក្នុងខ្ទះនឹងដើម្បីបំពងឲ្យវាឡើងឈ្ងុយយើងត្រឡប់បែបនឹង2-3ត្រឡប់ទៅនៅពេលនេះខ្ទឹមបំពងរបស់យើងឈ្ងុយហើយយើងយកសាច់គោដែលយើងហាន់រួចនឹងដាក់ចូលក្នុងឆារបស់យើងនឹងហើយយើងឆាវាទៅឆានេះអត់មានអីពិបាកច្រើនទេបងប្អូនមើលវីដេអូរបស់នាងខ្ញុំទៅអាចចេះធ្វើហើយចំពោះគ្រឿងអីបងប្អូនអាចលាយតាមចំណង់ចំណូលចិត្តនាងខ្ញុំធ្វើតម្រូវចិត្តនាងខ្ញុំចូលចិត្តចឹងណាចឹងបងប្អូនដាក់តាមចំណង់ចំណូលចិត្តទៅឆារបស់យើងឆាបានប៉ុណ្ណឹងហើយបន្ទាប់មកយើងយកគ្រឿងដែលយើងបានលាយរួចនឹងចាក់ចូលក្នុងឆារបស់យើងនឹងហើយយើងចាប់ផ្ដើមឆាម្ដងទៀតរហូតដល់គ្រឿងនិងសាច់គោយើងនឹងចូលជាតិគ្នាបានល្អសាច់គោក៏ឆ្អិនឥឡូវឆាយើងឆ្អិនបានប៉ុណ្ណឹងហើយបងប្អូនបន្ទាប់មកយើងយកតៅហ៊ូដែលយើងស្រុះរួចនឹងយកដាក់ចូលក្នុងឆានឹងហើយយើងចាប់ផ្ដើមឆា2-3ត្រឡប់ទៀតទៅដើម្បីឲ្យតៅហ៊ូនិងឆារបស់យើងនឹងចូលជាតិគ្នាបានល្អចំពោះបងប្អូនដែលចូលចិត្តទឹកបងប្អូនអាចថែមទឹកច្រើនជាងនឹងបន្តិចទៀតក៏បានដែរអត់បញ្ហាអ្វីទេហើយយើងទុកឲ្យវាមួយស្ទុះចូលជាតិគ្នាទៅនៅពេលដែលឆារបស់យើងឆ្អិនយើងរួយស្លឹកខ្ទឹមហើយដួសដាក់ចានរួយស្លឹកខ្ទឹមពីលើបន្តិចទៀតទៅប៉ណ្ណឹងឆាយើងរួចជាការស្រេចហើយបងប្អូនអត់មានអីពិបាកទេជាចុងក្រោយនេះនាងខ្ញុំអរគុណបងប្អូនច្រើនដែលតែងតែគាំទ្រវីដេអូរបស់នាងខ្ញុំហើយនាងខ្ញុំសង្ឃឹមថាបងប្អូននឹងបន្តការគាំទ្រវីដេអូរបស់នាងខ្ញុំតទៅមុខទៀតអរគុណច្រើនជម្រាបលាបាយបាយជួបគ្នានៅវីដេអូក្រោយ